chất chỉ đẹp của cô bà mau lần mà lô thôi mà đai thôi đá xếp chặt cái đá luôn vô tay mà đón bà ấy bà vừa ở chặt ra mình niên qua từ miền lơ sông biển coi chậm nuôi đòi mơn mấy kia đi kêu kêu đà mơn mấy kia gót đang luôn đấy bà chân cứ tha đôi chân được tiền mơn mấy kia cả lô móc bắn cái đĩa đâm hoa bà chân cả sông chun po ao bà niệm mặt đào cặp bông tè bà chậm biết từng bốc mười rúp đi rồi lô cày mười rúp đi cứ lai chặt ra bà chắp chia sạt phai bị chậm ngứ bà ăn mặc ban mò mò mà cút lơ sông biển bà dương chi mà tỏ tiền bà ai cả chun po đó bà ôn lai chặt tiền đấy bà chắp chia vừa ăn say và say thì cứ chiên chua đó ca và cuốn say của bạn đấy. Bà phẹp phẹt cả đàn. Cả đàn đấy pro tiết bà. Sân chia mình ban chua của cuốn đấy cứ chọc cả hai say của bạn đấy cứ đôi chiều bao bằng nhau hai. Bà. Để cả đàn đấy pro mình men và cuốn nông chôm đấy bà. Bà. Và cuốn nông chôm nhưng bắt mà chôm bắt bay mà tu dương say ấy đấy. Bà. Tập phẹt cả đàn đấy pro tập bắt mình cái tham mình mò và cuốn sa nông chay cả hai. Bà. Chân chun coi mò chạp chia. Bà. បាទជ្រាបក្រោយការនេះខ្ញុំបាទក៏សូមចូលរួមរំលែកទុកដល់លោកពុករបស់អូស្ត្រាលីបាទក៏ដែលល្បីបាទនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងដែរបាទគឺកីឡាករផលសុផុនតែម្ដងបាទសូមចូលរួមរំលែកទុកបាទទូទាំងប្រទេសផងសម្រាប់ប្អូនបាទគួរឲ្យសោកស្ដាយមែនទែនបាទប្អូនទើបតែនឹងវ័យឆ្នះ ថ្ងៃសុខស្នេហ៍កីឡាករថៃបាទលើតំណែងនៅវេលាម៉ោង12:30ព្រឹកបាទវើកគុតផ្នែករបស់យើងនេះស្នាមដៃរបស់មើលមួយគៀបាទអៃរ៉ាក៏មិនអន់ប្រមាណដែរដែលបញ្ជានៅក្នុងការប្រកួតគឺលោកធុនសុភាបាទមើលមេឃាមកជួយយើងទៅពេញសាច់តែម្ដងបាទកំពុងតែឡើងកូនខ្លាំងណាស់កូនលោកគ្រូអេប៊ីធំរូបនេះបាទបាទ ប្រកួតថៃរហូតហើយមានមហិច្ឆតាបាទមហិច្ឆតានឹងគឺមហិច្ឆតាចង់ថាចង់ល្បីគឺថាចង់ឈ្នះបាទថាចិត្តចង់ឈ្នះចង់ល្បីអីគឺប្រឹងឯងបាទខ្លាចតែមិនប្រឹងទេតែតែ13ឆ្នាំទេបាទបាទមើលតែសាច់រូបរាងគេទៅបាទគឺថាពេញតែម្ដងបាទមួមមួនណាបាទសម្រាប់កីឡាកររូបនេះថ្ងៃនេះប៉ារ៉ិតអៃរ៉ាបាទអ្នកបដាស្វិតដែរបាទលើមកមកថា លើមកមកថាបើសិនជាផ្ដួលរត់អៃរ៉ានេះបានគឺថាមើលមេឃាតើទៅមួយកម្រិតទៀតហើយបាទចាំសុំជម្រាបថាមើលមេឃានេះការប្រកួតរបស់គេទើបតែ 45 ដងទេបាទមិនមែនរកព្រៃដងទេបាទចំពោះបាទអាយជីទីមេត្រីទឹកទី2រ៉ោនជូគូមន្តភិមហន្តរជាតិកម្ពុជាថៃគូទី2នាំបញ្ជូនដោយវើកសុងវៀនគុណខ្មែរបាទស្រីស្អាតរបស់ភេសជ្ជៈពើកម្លាំងវើកបានបញ្ជាក់ជូនទស្សនិកជនថាទឹកទី2 ລະວຽງເມືອເມຄຽຈົ່ງມືນະຣິດອາຍຣາໂອ້ສົກຖ້ວຍສະຫນາມລໍນະບາດຈູນລູກພຽບເຕີບາລູກບາຈັນລີປູນປູນດຳບາກ້ອຍບາເປັນລູກສອງບ້ອງບາຄືໂຈຈິດຍາສະນາກໍຕິຕີຈົງສານແດຕິຕີບັນດາເຫຈອງຈົວຫມອດຂອງສານີຕິຖູກປິຈອນນະບາຈົມຍາຈູນບາດໍລູກໃຫ້ນຶງບໍໂພໃນក្នុងກະຣາຂອງແດກະໂມຕາມນາທິດສະຫນາມບ້ອງແດບາລອດສະຫນາມຂອງເມຄຽຕອດສອງໄວ້ປີ Aira, chui sáng cửa sẽ chui toàn cầu đó. Moeun và mà sự nóng tơ buồn mong ô sáng mùi tiền Aira. Và các bạn thi dương ban ô một thóng pi phê sẽ chạm bư công lang vừa bằng cao tham mà phơi chậm nuôi ca cho trăm nâng bằng xa phiệp sờ vâng. Chờ cùng sáng chờ cùng sáng rõ mơn mê kìa. Và dù mà chạy chú nó theo sự nên cái chuôn mong tay. Mày ni bao bởi rất áo dưới tí nè. ធ្វើការប្រកួតជាមួយថៃជាមួយនឹងអាឆ្លាមប្រកួតបានល្អប្រកួតអស់មានសមត្ថភាពទស្សនិកជនផ្ទាល់នៅក្នុងសង្វៀនសឹងមួយជ័យនេះគឺបានអស់ម្ដងម្នាក់ទាំងអ្នកទាំងអ្នកទាំងបានជាង 20,000 ទៀតណែបាទសុំតែសើមែនទែនទឹកចិត្តបាទទឹកចិត្តរបស់បងប្អូនដែលមកទស្សនាផ្ទាល់នៅក្នុងសង្វៀនសឹងមួយជ័យនេះគឺមហាទឹកចិត្តហើយបាទសុំតែគ្រប់គ្នាឲ្យតែវៃឆ្នះនិងតឧបត្ថម្ភឲ្យតែម្ដងបាទមិនថា 500,000 1,000,000 10,000,000ទេបាទសុំអរគុណមែនទែនបាទនេះគេហៅថាជួយ គុណខ្មែរគឺជួយកីឡាករគុណខ្មែររបស់យើងបាទស្ដាំឆ្វេងរបស់អូយទាត់សងវិញអៃរ៉ាទាត់ស្ដាំបាទមើលមានគៀឆ្វេងស្ដាំមួយម៉ាត់ខ្លាំងខ្លាំងទុនសភាអត់ចាប់ទេទុនសភាអត់ចាប់ទេកំភ្លេចសាប់អាដាក្រោយឈឿនចៃដែរជាមួយមើលសភាម្ដងនៅសងវិញ
ជាកលាករកម្ពុជាយើងបដួលរត់អៃរ៉ាបានគឺបាត់ធម្មតាទេបាទលបមានតែច័ន្ទរតនាម្នាក់គត់ដែលបដួលរត់អៃរ៉ាសន្លប់ពីក្នុងការមុននឹងគេឈ្មោះ Wi-Fi បាទឥឡូវនេះគេបដួលមករត់អៃរ៉ាវិញបាទឈ្មោះនេះបរោះជាងលោកហុងស៊ុយហ៎ចកគងមកអៃរ៉ាគួរគួរមើលមេគៀជាគងមេជាគងមកមកជាគងចំបណ្ដាការពារបាទមើលមេគៀដូចជាកំឡុងនៅពេញទាត់ក្រោយរបស់មេគៀទាត់ស្ដាប់មួយទៀតក៏ចង់គោជាប់គុំទេកែងឈ្មោះកែងអត់ជាប់កែងស
យពីអៃរ៉ារុញតាគៀនសងមានជង្គង់2 3 4 5 6ជង្គង់ហើយបាទជង្គង់នេះដល់ជង្គង់បាទបាទញុះទេជួយស្ដាំរមឯកាជង្គង់អៃរ៉ាខ្ទាស់ជាប់ទោះឲ្យដួលអត់បានទេអត់ដួលទៀតបន្តទៀតជួយស្ដាំសើទីតាស្ដាំមកដៃទៀតខាវជង្គង់ឆ្វេងកៃរੂរបស់អៃរ៉ាជង្គង់ស្ដាំបាទជង្គង់ងាយកាច់មេគ្រាផ្ដួលអូយបាទត្រូវមកដៃហើយងើបមកវិញហើយផ្ដួលអៃរ៉ាបានទៀតបាទជង្គង់ស្ដាំរបស់អៃអត់មេគ្រាបាទជាស្រ័យមេផ្ដួលអៃរ៉ារេផ្ដួលមើលមេគ្រាបាទចាប់ផ្ទាស់ផ្ដួលហ្មងគីឡូមកស្ដាំមួយមកដៃពេញជង្គង់នេះកៃគាត់របស់អៃរ៉ាកៃគាត់អៃរ៉ាអូយបាទអៃរ៉ាដូចចង់អស់ហើយទឹក4បាទទឹក4នាងសោយទៅហើយទាត់ស្ដាំទាត់សងខាវស្ដាំចូលពោះរបស់មើលមេគីមេគីជង្គង់ជង្គង់ចាប់កោជាប់ធ្វើម៉េចបាទបានធ្វើទេអញ្ញាកណ្ដាលបបៃសិនសាប់រ៉ាក្រោយឈឿនឆៃដែនជាមួយនឹងមើលសភាម្ដងនៅក្នុងសង្វៀនវើបបាទស្ដាំម្ដាយទាត់ក្រោមជង្គង់ធ្វើម៉េចរបស់អៃរ៉ាជង្គង់អូយអាចង់ដាច់កំពង់កហើយតែយ៉ាងណាក៏ថាបានអធិប្បាយទស្សនិកជនមកពេញចិត្តបាទឆ្ងាញ់ចាំស្អកចាំគិតទៀតអាយអូយ74ជួយចិត្តទៀតអាយទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយ Waterfun Cambodia Water ទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងទឹកដោះគោហើយឡើយបន្តការប្រកួតនៅលើសង្វៀនប្រកួតហើយក៏សូមផ្ញើរូបភាពនេះជូនដល់បងអូនពុតផងកំពុងតែប្រចាំការនៅពេបរុស្ស៊ីបាទពេលសហភាពសូវៀតបាទអតិសរាកំសាន្តលេងចុងសប្តាហ៍ចូលចិត្តណាស់ទោះបីរវល់ការងារយ៉ាងណាក៏ដោយឥឡូវចាប់ដើមបន្តបាទការប្រកួតរបស់មើលមេគីមួយអៃរ៉ាបាទកាយរបស់អៃរ៉ាមេគីត្រូវកាត់ពុកជង្គង់មួយរបស់អៃរ៉ាពុកជង្គង់មួយនេះរបស់អៃរ៉ាលោកអញ្ញាកណ្ដាលលោកបាទធូរស្វៀងឯងបាទមានបញ្ហាហើយអត់មានបញ្ហាទេអាបន្តការគូរៀតហាក់ទប់មួយរបស់អៃរ៉ាបាទចាប់ប្រាប់ការពីរបស់គាត់យ៉ាងណាតែចាប់ប្រដាប់ការពៀសអីដែរចោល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 អេឆ្វេងឆ្វេងរបស់មេឃាឆ្វេងនេះឆ្វេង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 វ៉ាកែងមួយបាយណាអមកកែងលោណាអាកែងមួយរបស់មេឃាសងឡាយឈ្ងោបាយណាមកពេលវេលានៅវិញឆ្ងាយដែរបាទ72នាទីទៀតហ៎72នាទីទៀតហ៎1នាទី40ហើយបន្តែតាមបន្តែស្ទូចូលវាស្ដាប់មួយប៉ះជង្គង់មួយរបស់មេគីបាត់កែរបស់អៃរ៉ាស្ដាប់អត់បញ្ហាទេថយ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 តាត់តាត់ឆ្វេងតាត់ឆ្វេងតាត់ឆ្វេងអៃរ៉ាស្ទូចូលអពុរិញលោកកញ្ញារ៉ាញ៉េតកៅរ៉េតមួយទីមួយទីអារ៉ាទូចោលទៀតតបស្ដាមួយខ្ទាស់ជើងជាប់របស់មេគីឡាយជង្គង់ពីរជង្គង់របស់អារ៉ាយ៉ាមួយពីរមួយពីរឆ្វេងឡាយជង្គង់មួយទៀតឡាយជង្គង់ខ្ទាស់មួយទៀតរបស់អារ៉ាអពុរិញលោកអាចារ្យកណ្ដាញេតជិតបញ្ចប់ទឹកទី5ទៅហើយអីហើយឈ្នះរបស់កន្ទុយមួយរៀលតកៅរ៉េអើយអូយអាមិនបាច់គោះដែរទេអាចង់អស់ហ
់រៀងខ្លួនបាទទឹកទី5ដែរហើយចង់ទឹកទី5ដែរហើយលែងចង់វាយដែរឆ្វេងឆ្វេងអៃរ៉ាទប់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 ស្ដាប់ដែររបស់មេឃាបាទតោះស្ដាប់មួយរៀបវាយស្ដាប់ដែររៀបរបស់មេឃាដកគ្នាបន្តិចអៃរ៉ាស្ទូតាមចូលតាមចូលអីអើយចាប់ទឹកទឹកទី5សម្រាប់គូអន្តរជាតិទី2ត្រូវបានបញ្ចប់បាទទឹកទី5បាទបញ្ចប់ទៅហើយនេះជារូបភាពយឺតៗប្រហែលទឹកកន្លងមកបញ្ចប់ទឹកទី5ហើយលទ្ធផលអៃរ៉ាឬក៏មឺនមេឃាបាទគូនេះវាយគ្នាដល់ទឹកទី1មកទស្សនិកជនគេថាគ្រប់គ្រងមែនទែនបាទបាទពីគូនេះគឺល្អល្អមើលបាទគូមុនជេឌីណាក៏ជក់ចិត្តដល់គូមឺនមេឃានោះក៏ជក់ចិត្តបាទ5ទឹកពេញពេញតែម្ដងអត់មានអ្នកស្លាប់ទេអាគូក្រោយបាទគឺគូរន្ធត់ដែលគាត់សឹកមើលរៀបពីវើកបាទបង្គោលក្រហមកីឡាករមេឃាបាទទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិន្ទុបាទមើលមេឃា